អពរគំប្រជាម្ចាស់ដែលយើងបានជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងនីតិប្បញ្ញត្តិបាសប៉ាល់ចិនសូមអរលូងបងប្អូនបានបើកទៅក្នុងព្រះគម្ពីររ៉ូមជំពូក4ខ16ដល់ខ21ដែលយើងនឹងសិក្សាទៅលើប្រធានបទតើលោកអ្នកអាចទុកចិត្តលើព្រះជាម្ចាស់បានដោយរបៀបទី2លោកអ្នកមិនដាច់ទូសោមព្រះជាម្ចាស់ ពីអ្វីអ oh ្វ <dry> ីដ <yim asynchronous> ែលជាសេចក្តីស្រឡាញ់ត្រង់កន្លែងដែលសេចក្តីស្រឡាញ់របស់ព្រះជម្ចាបានបង្ហាញលោកអ្នកនៅលើឈើឆ្កាងនៅត្រង់កាលវារីនោះយើងភិកចរណព្រមទទួលថាយើងដឹងពីអ្វីដែលយើងចង់បានចេញពីជីវិតហើយយើងប្រ h ាជាមានផែនការដើម្បីសម្ដែងឲ្យបានដល់គោលដៅទាំងនោះប៉ុន្តែនៅពេលដែលព្រះជាម្ចាស់ប្រាប់យើងពីអ្វីមួយដែលខុសផ្លាយ យើងសង្ស័យចំពោះការដឹកនាំរបស់ព្រះអង្គហើយជាចរន្តដងយើងដេញដោលថាព្រះអង្គម្ចាស់អើយហេតុអ្វីបានជាព្រះអង្គចង់ឲ្យទូបង្គំធ្វើតាមរបៀបនេះទៅវិញបណ្ឌិតស្តែនលីរំលឹកយើងថាព្រះជាម្ចាស់គ្មានកតាបកិច្ចដើម្បីបញ្យល់ដល់ស្នាព្រះហស្ថរបស់ព្រះអង្គទេនៅពេលដែលយើងមិនយល់ពីហេតុផលរបស់ព្រះអង្គម្ចាស់យើងត្រូវតែជ្រើសរើសជឿនឹងស្តាប់បង្គាប់បើមិនដូច្នោះទេ គឺបដិសេតការដឹកនាំដែលប្រកបដោយសក្តិស្រឡាញ់របស់ព្រះអង្គជួររៀនពីរបៀបធ្វើការសម្រេចចិត្តដោយឆ្លាតវៃពេលដែលលោក Charles Stanley និយាយមកកាន់យើងនៅថ្ងៃនេះតើលោកអ្នកអាចទុកចិត្តឬប្រជាម្ចាស់បានដែរទេក្នុងកម្មវិធីប៉ះពាល់ចិត្តនៅថ្ងៃនេះតើលោកអ្នកអាចជឿថាប្រជាម្ចាស់អាចបង្ហាញគ្រប់យ៉ាងដែលព្រះអង្គបានសន្យាដែរឬទេតើលោកអ្នកជឿថា ព្រះអង្គមិនត្រឹមតែអាចប៉ុណ្ណោះទេប៉ុន្តែគឺព្រះអង្គនឹងបង្ហាញព្រះអង្គនឹងបំពេញព្រះអង្គនឹងសម្្រាច់សេចក្តីសន្យាទាំងអស់ដែលព្រះអង្គបានធ្វើទីខ្ញុំអាចប្រាប់លោកអ្នកបានថាតើវាមានសារៈសំខាន់ខ្លាំងយ៉ាងណាសម្រាប់លោកអ្នកដើម្បីទទួលយកព្រះរាជសារនៅថ្ងៃនេះទុកនៅក្នុងចិត្តទុកនៅក្នុងជីវិតហើយនឹងការរស់នៅរបស់ផងលោកអ្នកពីព្រោះព្រះរាជសាររបស់ផងខ្ញុំទាំងអស់អំពីសេចក្តីជំនឿនេះ គឺជាមួយផ្នែកដែលខ្ញុំចង់ឲ្យលោកអ្នកអាចនឹងទទួលយកហើយអនុវត្តជាមូលដ្ឋានជាដរថ្ងៃដូច្នេះខ្ញុំចង់ជជែកជាមួយនឹងលោកអ្នកហើយសូមឲ្យលោកអ្នកបានកត់ត្រាប្រយោគទាំងបីនេះដែលខ្ញុំនឹងដាល់ដល់លោកអ្នកពីព្រោះបញ្ហាទាំងមូលនេះគឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់យើងក្នុងនាមយើងជាអ្នកជាមានសេចក្តីពិតដ៏មានសារៈសំខាន់3ដែលតកតងទៅនឹងព្រះជាម្ចាស់ដែលពិតជាមានសារៈសំខាន់ខ្លាំងសម្រាប់លោកអ្នកហើយនឹងខ្លួនរបស់ផងខ្ញុំ ដើម្បីឲ្យយើងអាចនឹងជឿលើព្រះអង្គនៅក្នុងពេលដែលយើងជួបប្រទះនឹងការលំបាកហើយនឹងពេលបងលោជាច្រាននៅពេលដែលខ្ញុំមិនយល់ហើយខ្ញុំមិនចូលចិត្តនៅក្នុងកលាតិស័ករបស់ផងខ្ញុំហើយខ្ញុំចង់ផ្លាស់ប្ដូរវាប៉ុន្តែខ្ញុំមិនអាចនឹងដោះស្រាយវាបានទេខ្ញុំមិនអាចនឹងវាស់ស្ទង្ងថាតើព្រះជាម្ចាស់នឹងអនុញ្ញាតរឿងដូចនេះកើតឡើងយ៉ាងដូចម្តេចនោះទេប៉ុន្តែមានមូលដ្ឋានគ្រឹះមួយដែលខ្ញុំទុកចិត្តលើព្រះជាម្ចាស់ដ៏មានគ្រប់ប្រជេសនា មិនថាជាលោកអ្នកជាលើអ្វីនិងអ្វីដែលលោកអ្នកថាសិក្ដីជំនឿរបស់ផងលោកអ្នកបានរឹងមាំប៉ុណ្ណានោះទីនេះគឺជាបន្តតចុងក្រោយហើយវាគឺជាសិក្ដីពិតបីដែលមានសារៈសំខាន់សម្រាប់យើងដើម្បីឲ្យយើងអាចជឿលើព្រះជាម្ចាស់មិនត្រឹមតែនៅពេលដែលអ្វីៗដែលមានដំណើរការល្អទេប៉ុន្តែក៏សម្រាប់អ្វីៗដែលអាក្រក់ដែរទីមួយព្រះជាម្ចាស់មានសិក្ដីស្រឡាញ់ដ៏ឥតខ្ចោះវាមានន័យថាព្រះជាម្ចាស់តែងតែធ្វើអ្វីៗដែលល្អបំផុតសម្រាប់យើង มันមិនមែនធ្វើនៅពេលខ្លះមិនមែនធ្វើភាកច្រានប៉ុន្តែតែងតែធ្វើព្រះជីមចាតែងតែធ្វើអ្វីៗដែលល្អបំផុតសម្រាប់ជិងប្រសិនបើយើងមានការមិនទិលសង្ស័យចំពោះសេចក្តីស្រឡាញ់របស់ព្រះជីមចាយើងនឹងមិនទុកចិត្តលើព្រះជីមចាទេហើយយើងនឹងបង្ហាញផលចេញមកយើងនឹងដោះស្រាយតាមវិធីមួយចំនួនដើម្បីនឹងដកយកភាពដែលមិនសមផលចេញពីមិនទិលសង្ស័យរបស់ផងយើងទៅលើព្រះជីមចា បាព្រះជាម្ចាស់អើយប្រសិនបាព្រះអង្គបានធ្វើដូច្នេះប្រសិនបាព្រះអង្គបានធ្វើការនេះប្រសិនបាព្រះអង្គបានធ្វើការនោះប៉ុន្តែប្រសិនបាយើងស្រឡាញ់ព្រះអង្គហើយយើងពិតជាស្រឡាញ់ព្រះអង្គនឹងទទួលស្គាល់ពីសេចក្តីស្រឡាញ់របស់ផងព្រះអង្គសម្រាប់យើងហើយប្រសិនបាយើងពិតជាជឿថាសេចក្តីស្រឡាញ់របស់ផងព្រះអង្គល្អឥតខ្ចោះយើងពិតជាទុកចិត្តលើព្រះអង្គនៅក្នុងពេលដែលយើងជួបប្រទះនឹងការលំបាកបំផុតទី2ព្រះជាម្ចាស់មានប្រាជ្ញាដែលគ្មានព្រំដែន ដែលនៅក្នុងប្រាជ្ញាដែលគ្មានព្រំដែនរបស់ផងព្រះអង្គព្រះអង្គតែងតែជ្រាបពីអវ័យដែលល្អបំផុតសម្រាប់ជាងប្រសិនបើព្រះជាម្ចាស់ស្រឡាញ់ខ្ញុំហើយព្រះអង្គនឹងមិនត្រឹមតែធ្វើរឿងដែលល្អបំផុតសម្រាប់ជីវិតរបស់ផងខ្ញុំតែប៉ុណ្ណោះទេព្រះអង្គត្រូវតែជ្រាបពីអវ័យដែលត្រឹមត្រូវគ្រប់ពេលវេលាប្រាជ្ញារបស់ផងព្រះអង្គគ្មានព្រំដែនទេព្រះជាម្ចាស់ធ្វើការវិនិច្ឆ័យដែលពិតជាត្រឹមត្រូវហើយប្រាជ្ញារបស់ផងព្រះអង្គមិនដែលថាមិនល្អខ្លះនោះទេ គឺតែងតែគ្រប់លក្ខជនិតហើយប្រសិនបើលោកអ្នកបានគិតអំពីកានេះព្រះជាម្ចាស់មិនបានហៅពួកទេវតាមកមูลគ្នាដើម្បីធ្វើការពិគ្រោះដើម្បីសួរពីអវ័យដែលត្រូវធ្វើនោះទីព្រះអង្គមិនចាំបាច់សួរទៅណាម្នាក់ទីគ្មានគណៈកម្មការគ្មានទីពិគ្រោះហើយនឹងគ្មានសំណួរទីព្រះអង្គកំណត់អ្វីៗទាំងអស់ដោយប្រាជ្ញាដ៏ពុទ្ធរបស់ផងព្រះអង្គហើយប្រាជ្ញាដ៏ល្អអត់ខចោះប្រាជ្ញាដែលគ្មានព្រមតានរបស់ផងព្រះអង្គ ព្រះជាម្ចាស់តែងតែជ្រាបពីអ្វីដែលល្អបំផុតសម្រាប់ជីវិតរបស់ផងយើងក្នុងក្រុមគណៈតិសៈទាំងអស់នៅក្នុងព្រះបន្ទូលរបស់ផងព្រះអង្គគឺនៅក្នុងព្រះគម្ពីរទំនុកតម្កើងចំព ুক 32ខ8បានចែងថាយើងនឹងប្រៀនប្រដៅណែនាំអ្នកឲ្យស្គាល់ផ្លូវដែលអ្នកត្រូវដើរយើងនឹងជួយឲ្យយល់អ្នកព្រមទាំងមើលថែទាំអ្នកផងហើយអ្នកសរសេរគម្ពីរទំនុកតម្កើង បានបន្ថែមនៅក្នុងទំនុកតម្កើងចម្ពូក119ខ130ថាការស្វែងយល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ធ្វើឲ្យមនុស្សភ្លឺស្វាងហើយធ្វើឲ្យអ្នកទន្ទាបមានប្រាជ្ញាគឺវាផ្ដល់ការដឹកនាំរបស់ផងព្រះជាម្ចាស់សម្រាប់ជីវិតរបស់ផងយើងប្រសិនបើខ្ញុំពិតជាចង់បានសេចក្តីពិតមែនខ្ញុំត្រូវតែស្ដាប់បង្គាប់តាមព្រះជាម្ចាស់ចូលទៅតាមព្រះបន្ទូលរបស់ផងព្រះអង្គហើយបន្តមកនៅពេលដែលព្រះអង្គបានសន្យាខ្ញុំត្រូវតែប្រកាន់ខ្ជាប់តាមអ្វីដែលព្រះអង្គបាននិយាយបន្ទូល មិនមែនដោយអវ័យដែលខ្ញុំបានមានអារម្មណ៍នោះទេនៅពេលជាច្រើនដងយើងមិនយល់ព្រះជាម្ចាស់តែងតែយល់ជំនិចហើយនៅទីនេះគឺជាអវ័យដែលយើងត្រូវតែចងចាំគ្មានកន្លែងណាមួយនៅក្នុងព្រះគម្ពីរដែលបានទទួលការពន្យល់ដែលព្រះជាម្ចាស់បានបិទបន្ទូលថានេះគឺជាអវ័យដែលខ្ញុំនឹងធ្វើហើយទាំងនេះគឺជាហាត់ផលដែលខ្ញុំនឹងធ្វើវាតិចព្រះជាម្ចាស់មិនជាប់ពាក់ពន្ធទៅក្នុងបញ្ហានៃការពន្យល់ពីមូលហេតុទេ របៀបដែលខ្ញុំដឹងដូច្នេះពីព្រោះខ្ញុំបានរកឃើញសេចក្តីទាំងនោះនៅក្នុងព្រះគម្ពីរទីហើយហេតុផលទី2គឺដោយសារខ្ញុំមិនដែលឲ្យព្រះអង្គប្រាប់ថាហេតុអ្វីនោះទេ។ជួនកាលខ្ញុំជល់ពីអ្វីដែលព្រះអង្គមានចេតនានឹងធ្វើ។ប៉ុន្តែខ្ញុំបានជល់ចនិចថាហេតុអ្វីនោះទេ។ព្រះជាម្ចាស់គ្មានកតបកិច្ចនឹងបញ្ជូលពីអ្វីដល់ខ្ញុំនោះទេ។ ហើយប្រសិនបើលោកអ្នកគិតអំពីវាព្រះគម្ពីរបានចែងនៅក្នុងលកបាតជំពូក1ខ1ថាការពីតាមតំបងបងអោះព្រះជាម្ចាស់បានបង្កាត់ផ្ទៃមេឃនិងផែនដីតើព្រះអង្គបានប្រទានការពញ្ញុលអំពីសេចក្តីនោះទេព្រះអង្គគ្រាន់តែបង្ហាញពីអ្វីដែលព្រះអង្គបានធ្វើប៉ុណ្ណោះហើយលោកអ្នកអាចខ្លួនដូចនេះនៅពេញទាំងបាតខគម្ពីរឧទាហរណ៍ព្រះអង្គបានពញ្ញុលដល់លោកយូសេបថាតើហេតុអ្វីបានជាព្រះអង្គអនុញ្ញាតឲ្យលោករស់នៅ ក្នុងគុករយៈពេល30ឆ្នាំដោយភៀបអយុធិធរមុនពេលដែលព្រះអង្គបានធ្វើឲ្យលោកคล้ายទៅជានាយករដ្ឋមន្ត្រីរបស់ប្រទេសអេស៊ីប។លោកបានធ្វើដំណើរចេញពីផ្ទះរបស់លោកពលទីផាហើយលោកពលទីផាបានឃើញកាក់អស្ចារដែលកើតឡើងដែលលោកយូសែបបានធ្វើ។លោកពលទីផាបានលិទ្ធិអំពីលោកទูลដ៏ស្ដេចផារ៉ោនហើយនៅពេលដែលដល់ពេលកំណត់ដល់ត្រឹមត្រូវព្រះជាមចាស់ដែលមានប្រាជ្ញាដែលប្រាជ្ញារបស់ផងព្រះអង្គគ្មានព្រំដែនព្រះអង្គបានលើកលោកចេញពីគុក ហើយបានធ្វើឲ្យពួកខ្លាយទៅជានាយករដ្ឋមន្ត្រីរបស់ប្រទេសអេស៊ីប។ដូច្នេះជានិយាយថាតើពួកអ្នកដឹងថាហេតុអ្វីទី?ព្រោះតែពួកគេមិនអាចឆ្លើយនៅសមណួនេះបានរហូតនោះទី។ហេតុអ្វី?ហេតុអ្វីបានជាព្រះអង្គអនុញ្ញាតឲ្យជនជាតិហេប្រឺទាំងអស់នោះរស់នៅក្នុងចំណងរបស់ជនជាតិអេស៊ីបអស់រយៈពេល400ឆ្នាំ។ហើយបន្ទាប់មកព្រះអង្គសង្គ្រោះពួកគេព្រមទាំងធ្វើឲ្យពួកគេក្លាយជាប្រជាជាតិមួយយ៉ាងដូចនេះ។ ហើយអវ័យបានជាប្រ្អងនាំពួកគេឆ្លងសមុទ្រក្រហមដោយភាពអងអាចយ៉ាងអស្ចារ្យព្រះជិមចារបានប្រទានមកជើងដោយមិនមានប្រទានលើការពញ្ញុលអំពីរឿងរ៉ាវទាំងអស់នោះនេះហើយខ្ញុំចង់និយាយថាគ្មានអវ័យដែលត្រូវនិយាយថាខ្ញុំត្រូវតែយល់ពីអវ័យដែលព្រះជិមចារមានចេតនាធ្វើនោះឡើយរឿងនេះមួយៗដែលធ្វើឲ្យយើងមានចិត្តសោកស្ដាយដែលធ្វើឲ្យយើងមានចិត្តរំសាយមានការថប់បារម្ភមានការភ័យខ្លាច នឹងមានការសង្ស័យចំពោះព្រះជាម្ចាស់គឺយើងមិនអាចពន្យល់ពីអ្វីដែលព្រះអង្គកំពុងតែធ្វើបានទេដូច្នេះសូមឲ្យយើងបានគិតអំពីខាងនេះប្រសិនបើលោកអ្នកពន្យល់ព្រះជាម្ចាស់នោះបងប្អូនអើយលោកអ្នកនឹងមានហេតុផលដើម្បីសង្ស័យព្រះអង្គគឺយើងសង្ស័យព្រះអង្គចំពោះអ្វីដែលព្រះអង្គបានធ្វើចំពោះអ្វីដែលព្រះអង្គបានមានបន្ទូលប៉ុន្តែដោយសារអ្វីទាំងអស់ដែលព្រះអង្គបានធ្វើគឺធ្វើឡើងដោយសារប្រាជ្ញាដែលគ្មានព្រំដែនរបស់ផងព្រះអង្គ ដោយសេចក្តីស្រឡាញ់ដ៏ឥតខ្ចោះរបស់ផងប្រងយើងមិនអាចនឹងពឹងយល់ប្រអងបានទេយើងគ្មានហេតុផលដ៏ត្រឹមត្រូវណាមួយដើម្បីសង្ស័យដល់ព្រះបន្ទូលរបស់ផងប្រងដល់ការធ្វើរបស់ផងប្រងនោះទេពីព្រោះប្រអងមានប្រាជ្ញាដែលគ្មានព្រំដែនដែលជ្រាបរាល់អវ័យដែលត្រឹមត្រូវនិងអវ័យដែលល្អបំផុតដើម្បីធ្វើនៅក្នុងជីវិតរបស់ផងយើងម្នាក់នេះប្រសិនបើប្រអងជាព្រះនៃភ ীপ សបរ ហើយធ្វើនៅតែក្នុងជីវិតរបស់ផងយើងដោយយោងទៅតាមភ ীপ សពអរោះរបស់ផងប្រងយោងទៅតាមសេចក្តីស្រឡាញ់របស់ផងប្រងនោះខ្ញុំត្រូវតែជឿថាវាជាប្រាជ្ញាដែលគ្មានព្រមដែររបស់ផងប្រងហើយល្អសម្រាប់ខ្ញុំដែរខ្ញុំមិនយល់ដែរខ្ញុំមិនអាចនឹងពន្យល់រឿងរ៉ាវទាំងអស់នោះបានដែរព្រោះជាម្ចាស់មានចេតនាធ្វើនៅក្នុងជីវិតរបស់ផងខ្ញុំព្រះអង្គមានប្រាជ្ញាដែលគ្មានព្រមដែរតែប្រាជ្ញារបស់ផងយើងគឺមានព្រមដែរ ដូចណេះយើងឃើញតែអវ័យដែលជាស្ដ անդ ដែលព្រះជីមចាបានអនុញ្ញាតឲ្យយើងเคลื่อนតែប៉ុណ្ណឹងទេយើងមិនអាចเคลื่อนពីអវ័យដែលព្រះអង្គមិនអនុញ្ញាតឲ្យយើងเคลื่อนទេយើងមិនស្មើជាមួយនឹងព្រះជីមចាទេយើងគ្មានផ្លូវណាដើម្បីឲ្យយើងស្មើគ្នានឹងការយល់ដឹងរបស់ផងព្រះជីមចាឡើយហើយនៅទីនេះលោកពុលគឺជាមនុស្សម្នាក់ដែលបានទទួលការបកសម្ដែងដ៏អស្ចារអំពីថាតើព្រះអង្គជានរណានៅក្នុងប្រវត្តិគ្រឹះបណ្ដសាទាំងអស់ដែលមានវត្តមាននៅលើផែនដីនេះ ហើយបរោះនេះបានបកស្រាយការបកសម្ដាយនោះបានល្អបំផុតសម្រាប់យើងទាំងអស់គ្នាលោកបានមានប្រសាសន៍ថានៅពេលដែលខ្ញុំបានពិនិត្យមើលរឿងរាវដ៏ស៊ីចម្រើរបស់ព្រះជីមចាស់អអ្វីដែលខ្ញុំត្រូវតែសន្និដ្ឋានគឺព្រះហារតេតូលីរបស់ព្រះជីមចាស់ជ្រៅពន់ពេកណាស់ហើយប្រាជ្ញាញាណនិងព្រះតម្រេះរបស់ព្រះអង្គក៏ខ្ពង់ខ្ពស់ដែរគ្មាននរណាអាចជលការសម្្រាច់របស់ព្រះអង្គបានឡើយហើយក៏គ្មាននរណាអាចជលមេគីរបស់ព្រះអង្គបានដែរនៅក្នុងព្រះកំពីរងចំពូក11ខ33 នៅក្នុងករណីរបស់ផងខ្ញុំមានរឿងខ្លះដែលខ្ញុំមិនយល់ពីមូលហេតុរបស់ផងខ្ញុំទីខ្ញុំមិនយល់ពីរបៀបដែលព្រះជៀមចាំចាបាននាំយករឿងទាំងអស់នោះមកកាន់ក្នុងជីវិតរបស់ផងខ្ញុំឡើយឬក៏ខ្ញុំមិនយល់ពីរបៀបដែលរឿងទាំងអស់នោះបានកើតឡើងខ្ញុំមិនយល់ថាហេតុអ្វីបានជាព្រះអង្គអនុញ្ញាតឲ្យរឿងទាំងអស់នោះកើតឡើងក្នុងជីវិតរបស់ផងខ្ញុំប៉ុន្តែនៅទីបញ្ចោតព្រះអង្គបានបំរុងទុកការវិនិច្ឆ័យចុងក្រោយសម្រាប់ព្រះអង្គទី3 ព្រះអង្គគ្រប់គ្រងការទាំងអស់ព្រះអង្គពិតជាគ្រប់គ្រងលើរឿងរ៉ាវនីមួយៗទាំងអស់ដែលមាននៅក្នុងផែនដីនេះដែលមាននៅក្នុងជីវិតរបស់ផងមនុស្សម្នាក់ៗខ្ញុំចង់ឲ្យលោកអ្នកបានចងចាំដោយមានការប្រុងប្រយ័ត្នប្រសិនបាប្រតិការមួយអាចកាត់ឡាងនៅក្នុងសកលលោករបស់ផងព្រះជាម្ចាស់ការពីអំណាចរបស់ផងព្រះអង្គយើងមិនអាចទុកចិត្តលើព្រះអង្គបានទេប្រសិនបាព្រះអង្គមិនគ្រប់គ្រងទាំងស្រុងទេយើងនឹងមិនដឹងពីអ្វីដែលនឹងកើតឡើងទេ ហេតុផលដែលយើងអាចទុកចិត្តលើព្រះអង្គបានគឺព្រះអង្គជាព្រះដែលសោយរាជព្រះអង្គគ្រប់គ្រងលើព្រឹត្តិការណ៍ទាំងអស់ព្រះអង្គមិនត្រឹមតែមានសេចក្តីថ្លៃថ្នូរដ៏ល្អអត់ខ្ចោះប៉ុណ្ណោះទេប៉ុន្តែព្រះអង្គពិតជាមានការគ្រប់គ្រងទាំងស្រុងព្រះអង្គល្អត់ខ្ចោះចំពោះរឿងនីមួយៗដែលកើតឡើងនៅលើពិភពលោកមានមនុស្សជាច្រើនបានជឿលើការទាំងអស់នេះទេហើយបញ្ហាជាមួយនឹងពួកគេគឺពួកគេគឺជាមនុស្សម្នាក់ដែលបាត់បង់ បូកគេកំពុងតែធ្វើខុសហើយប្រសិនបាននរណាម្នាក់និយាយថាព្រះជាម្ចាស់បណ្ដាគ្រប់គ្រងអ வை ໄວទេនោះហ่าឲ្យបានជាប្រអងចាប់អារម្មណ៍រឿងទាំងអស់នេះព្រះអង្គពិតជាចាប់អារម្មណ៍ចំពោះរឿងនេះមួយៗពីព្រោះព្រឹត្តិការណ៍ទាំងអស់ធ្លាក់ក្រោមការបញ្ជារបស់ព្រះជាម្ចាស់ដ៏មានគ្រប់ប្រជាស័ក្តិសូមអនុញ្ញាតឲ្យខ្ញុំផ្ដល់ជាឧទាហរណ៍មួយសូមឲ្យយើងបានមើលនៅក្នុងព្រះគម្ពីរម៉ាថាយចំព ুক 10បន្តិចហើយនៅទីនេះគឺជារបៀបដែលព្រះជាម្ចាស់ពិតជាគ្រប់គ្រង ព្រះជាម្ចាស់ជ្រាបគ្រប់រឿងរាល់ទាំងអស់ហើយលោកអ្នកនិយាយថាព្រះជាម្ចាស់គ្មានពេលសម្រាប់កានោះទេបងប្អូនអើយពេលវេលាឬកតាខណ្ឌផ្សេងផ្សេងគ្មានអតិពលលើព្រះជាម្ចាស់ទេសូមឲ្យយើងបានមើលនៅក្នុងខនេះនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក10ខ29ធម្មតាគេលួចចាប់ពីថ្លៃមួយសេនទោះបីជាថោកយ៉ាងនោះក៏ដោយប្រសិនបើព្រះបិតារបស់អ្នករាល់គ្នាមិនយល់ព្រមទេនោះក៏គ្មានចាមណាមួយធ្លាក់ចុះដល់ដីបានឡើយ ព្រះអង្គមិនដែលមានបន្ទូលពីសត្វស្លាបដូចជាចាបក្រហមពីរដូចជាចាបពពណ៌ខៀវពីរឬក៏ពណ៌បៃតងពីរនោះទេប៉ុន្តែព្រះអង្គបានលើកឡើងពីចាបគ្រប់ប្រភេទទាំងអស់ដែលមានសារៈសំខាន់អ្វីដែលព្រះអង្គបានមានបន្ទូលគឺព្រះអង្គថាព្រះអង្គជ្រាបពីសត្វស្លាបទាំងអស់ដែលលះមកលើដីព្រះអង្គបានមានបន្ទូលថាវាស្ថិតនៅក្រៅក្រោមក្រាគ្រប់ក្រងរបស់ផងព្រះអង្គដូច្នេះបងប្អូនអើយសូមគិតអំពីការនេះ ដែលព្រះអង្គបានអនុញ្ញាតឲ្យចាំនីមួយនីមួយធ្លាក់មកលើដីនេះនោះក៏ស្ថិតនៅក្រោមការគ្រប់គ្រងរបស់ផងព្រះអង្គវាមិនមែនជាអវ័យដែលអ្នកផ្សេងទៀតនិយាយនោះទេនោះគឺជាអវ័យដែលព្រះយេស៊ូវបានមានបន្ទូលសូធាតាមានអវ័យខ្លះនៅក្នុងជីវិតរបស់អស់អ្នកដែលព្រះអង្គមិនខ្វល់ខ្វាយនិងមិនដាល់គ្រប់គ្រងសូមយើងតាមបដោទៅមើលអវ័យមួយដែលសំខាន់ជាងរឿងនេះទៅទៀតគឺនៅក្នុងព្រះគម្ពីរម៉ាថាយចំពុក19 ហើយនេះគឺជារឿងរ៉ាវរបស់ព្រះយេស៊ូវដែលបានឈோនៅចម្ពោះโลกពុនទៀពីឡាន់យើងកំពុងតែចេញពីរឿងមួយដែលហូសហេតុទៅរឿងមួយទៀតហើយខ្ញុំចង់ឲ្យយើងបានយកសេចក្តីទាំងនេះទៅកាន់ចិត្តរបស់ផងលោកអ្នកហើយខ្ញុំចង់ឲ្យលោកអ្នកបានមានអារម្មណ៍ថាព្រះជាម្ចាស់របស់ផងខ្ញុំដែលមានសັບញុយញៀនគឺជាព្រះដែលគ្រប់គ្រងលើសកលលោកទាំងមូលព្រះអង្គបានបង្កើតអ្វីៗទាំងអស់ដែលមានជីវិតព្រះអង្គអនុញ្ញាតឲ្យសត្វស្លាប់បានធ្លាក់មកលើដីហើយព្រះអង្គគ្រប់គ្រងការទាំងអស់ រឿងដែលហួហហ្វានីគឺការឡាងតកតងនឹងសេចក្តីនិទាគឺនៅក្នុងយូហានចំព ুক 19ខ8ដល់ខ11ខ្ញុំសូមអានខគម្ពីរនេះជូនការលោកពីឡាតលើកដូចនេះលោករត់តែភ័យខ្លាចថែមទៀតលោកចូលទៅក្នុងបន្ទាយវិញសួរព្រះយេស៊ូថាអ្នកមកពីណាព្រះយេស៊ូពំបានឆ្លើយតបទៅលោកវិញសោះហេតុនេះលោកពីឡាតសួរព្រះអង្គថាម្ដេចក៏អ្នកមិននិយាយមកខ្ញុំដូចនេះអ្នកមិនដឹងថាខ្ញុំមានអំណាចដោះលែងអ្នកក៏បាន ឫឆ្កាងអ្នកក៏បានទៅឫព្រះយេស៊ូវមានបន្ទូលទៅគាត់ថាប្រសិនបាមិនបានទទួលអំណាចពីស្ថានបរមសុខមកទេលោកគ្មានអំណាចលើខ្ញុំឡើយហើយនេះហើយបានជាអ្នកចាប់បញ្ជូនខ្ញុំមកលងមានបាបធ្ងន់ជាងលោកទៅទៀតសូមឲ្យយើងបានមើលនៅក្នុងសេចក្តីនេះយើងបានចែងដំណើរចាប់ពីជំនះដុតមួយទៅកាន់ការឆ្កាងរបស់ព្រះយេស៊ូវហើយព្រះគម្ពីរបានចែងថា ព្រះជាម្ចាស់ដ៏ក្រុងរាជរបស់ផងជើងអនុញ្ញាតឲ្យចាប់ធ្លាក់មកលើដីហើយព្រះរាជអំណររបស់ផងព្រះអង្គត្រូវគេចាក់។បងប្អូនអើយយើងមិនត្រូវឆ្ងល់ថាព្រះជាម្ចាស់គ្រប់គ្រងការទាំងអស់នោះទី។លោកបាននិយាយថាចុះចំណែកយុិនហោះទាំងអស់ដែលបុកគ្នាវិញយ៉ាងដូចម្តេចដែរ?ចុះចំណែកពួកដែលបានបាក់រអិលធ្លាក់ចុះមកគ្រប់ដំណប់នៅលើភូមិជាច្រើនយ៉ាងដូចម្តេចទៅវិញ?ចុះចំណែកភាពខុសខើចទាំងអស់នោះកើតឡើងយ៉ាងដូចម្តេច? ចូលចំណាយរឿងរ៉ាវទាំងអស់នោះវិញយ៉ាងដូចមេដេចដែរនៅក្នុងរឿងរ៉ាវទាំងអស់នោះតើព្រះជៀមចាស់នៅកន្លែងណាតើព្រះអង្គគ្រប់គ្រងការទាំងអស់នោះបានឬទេព្រះអង្គពិតជាគ្រប់គ្រងនៅការទាំងអស់នោះតើលោកអ្នកមិនយល់ដូចនេះទេឬខ្ញុំក៏យ៉ាងដូចនោះដែរដូចនេះតើខ្ញុំត្រូវធ្វើយ៉ាងដូចមេដេចទៅនៅពេលដែរយើងមិនយល់អំពីព្រះអង្គលោកអ្នកទុកចិត្តលឺព្រះអង្គពីព្រោះព្រះអង្គមិនមានបន្ទូលថាយើងនឹងជល់នោះទេ យើងរសនៅក្នុងពិភពដែលពោពេញដោយអង្ភើអក្រក់យើងរសនៅក្នុងពិភពលោកដែលពោពេញដោយអង្ភើបាបជាមួយនឹងលទ្ធផលរបស់ផងវាហើយព្រះជាម្ចាស់អនុញ្ញាតឲ្យរឿងជាច្រើនដែលបានកើតមិនមែនជាបំងព្រះハរតិតដល់អັດចខរបស់ព្រះអង្គទីប៉ុន្តែជាបំងព្រះハរតិតដែលអនុញ្ញាតឲ្យកើតរបស់ផងព្រះអង្គគឺព្រះអង្គបានអនុញ្ញាតឲ្យកើតមានឡើងព្រះអង្គអនុញ្ញាតឲ្យរឿងរ៉ាវទាំងអស់នោះបានកើតឡើងពីព្រោះព្រះអង្គគឺជាព្រះដ៏ល្អ បាទទោះបីជារឿងរ៉ាវទាំងអស់នោះកើតឡើងតែធ្វើឲ្យយើងមានការឈឺចាប់ក៏ដោយព្រះអង្គអនុញ្ញាតចំពោះការទាំងអស់នោះព្រោះព្រះអង្គគឺជាព្រះដែលមានប្រាជ្ញាដែលគ្មានព្រំដែនពីព្រោះព្រះអង្គជ្រាបនៅផលនិងអ្វីៗដែលល្អបំផុតយើងមិនដឹងពីលទ្ធផលដែលយុអង្វ័យអំពីការទាំងអស់នោះដែលមើលទៅយើងថាអន្តរាយមើលទៅយើងថាมันអាចបញ្យល់បានមើលទៅハបីដូចជាគ្មានភាពមេត្តាករុណាភាពគោខៅនិងការអក្រក់ណ យើងមិនយល់ទេដូច្នោះតើយើងត្រូវធ្វើដូចម្តេចតើយើងត្រូវរញចរានព្រះជៀមចាក់ឲ្យទៅឆ្ងាយឬតើយើងមានការមន្ទិលសង្ស័យចំពោះព្រះអង្គដោយសារតែអ្វីដែលកើតឡើងដែលយើងមិនយល់ឬទេយើងអាចទទួលយកការពុតតែព្រះអង្គពុតជាព្រះដែលគ្រប់គ្រងលោកកាសទាំងអស់ព្រះអង្គនៅតែជាព្រះដែលល្អព្រះអង្គនៅតែជាព្រះដែលព្រះអង្គតែងតែធ្វើកិច្ចការរបស់ផងព្រះអង្គនឹងនៅតែធ្វើដោយប្រាជ្ញាដែលគ្មានព្រំដែនរបស់ផងព្រះអង្គព្រះអង្គអនុញ្ញាតឲ្យរឿងទាំងអស់នោះបានកើតឡើង តែយើងត្រូវធ្វើឲ្យយើងត្រូវតែស្វាយជីវិតរបស់ផងយើងដល់ព្រះអង្គចុះចូលចំពោះព្រះអង្គនិងទទួលស្គាល់ការពិតដែលព្រះអង្គពិតជាគ្រប់គ្រងលើគ្រប់ការទាំងអស់បាទទោះបីជាយើងយល់ឬក៏មិនយល់ក៏ដោយនៅពេលដែលខ្ញុំបានគិតអំពីមនុស្សដែលមានអំណាចដែលធ្វើការសម្រេចចិត្តអ្វីមួយក្នុងរបៀបដែលពួកគេបានទាញយកផលប្រយោជន៍នោះអ្វីដែលពួកគេបានធ្វើ គាត់ជាអវ័យដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ផងព្រះជីមចាដ៏មានគុណប្រជេស្តាដែលព្រះអង្គបានអនុញ្ញាតឲ្យពួកគេបានធ្វើគឺគ្មានហេតុផលអ្វីដែលលឺពីនេះនោះទេតាមមាននោណាម្នាក់ដែលអាចអួតអំពីភាពសំខាន់របស់ផងខ្លួននៅពេលដែលព្រះជីមចាបានមានបន្ទូលថាយើងម្នាក់ម្នាក់មុនពេលដែលយើងបានទទួលការសង្គ្រោះយើងព្រៀបដូចជាឆ្អឹងដែលឈឹកយើងស្ថិតនៅក្រោមការគ្រប់គ្រងរបស់សត្តា ហើយយើងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ផងវាយើងកំពុងតែរស់នៅក្នុងអង្គភើបានយើងកំពុងតែបាយឆ្ងាយចេញពីព្រះជេមចាប៉ុន្តែចេញពីប្រគុណរបស់ផងព្រះអង្គព្រះអង្គបានសង្គ្រោះយើងវាគឺជាជំនឿរបស់ផងព្រះជេមចាដែលព្រះអង្គបានជ្រើសរើសយកការសង្គ្រោះគេព្រះអង្គគឺជាព្រះមើលអង្គដែលធ្វើឲ្យលោកអ្នកងាយនឹងស្ដាប់ឮនៅដំណឹងល្អព្រះអង្គគឺជាព្រះមើលអង្គដែលប្រទានសេចក្តីជំនឿដល់លោកអ្នកដែលឲ្យលោកអ្នកបានជឿលើព្រះអង្គ ព្រះអង្គគឺជាព្រះមួយអង្គដែលពង្រឹងលោកអ្នកព្រះអង្គគឺជាព្រះមួយអង្គដែលបំរៀនលោកអ្នកហើយព្រះអង្គគឺជាព្រះមួយអង្គដែលបានប្រទានសេចក្តីជំនឿដល់លោកអ្នកដើម្បីឲ្យលោកអ្នកជឿថាព្រះអង្គគឺជាព្រះគឺជាព្រះអង្គម្ចាស់មិនមែនជាជើងនោះទេ។នៅពេលដែលខ្ញុំយល់ថាតាមព្រះអង្គជាណោះខ្ញុំមិនខ្វល់ខ្វាយពីអវ័យដែលព្រះអង្គបានធ្វើទីនៅពេលដែលខ្ញុំបានយល់ថាតាមព្រះអង្គជាណោះខ្ញុំមិនខ្វល់ខ្វាយពីអវ័យដែលខ្ញុំមាននឹងអវ័យដែលខ្ញុំនឹងមាននោះទេ។ ព្រះព្រោះខ្ញុំបានដឹងថាព្រះជាមចាក់ដែលមានគ្រប់ទាំងសេចក្តីស្រឡាញ់ដែលល្អឥតខ្ចោះនេះដែលព្រះអង្គមានប្រាជ្ញាដែលគ្មានប្រំដែននេះដែលព្រះអង្គពិតជាមានអំណាចស្រឡាញ់ខ្ញុំល្មមនេះនិងប្រទីនអ வை ដែលព្រះអង្គជ្រាបថាល្អដល់ខ្ញុំព្រះអង្គស្រឡាញ់ខ្ញុំល្មមនិងប្រទីននៅអ வை ដែលព្រះអង្គជ្រាបថាឆ្លាតដល់ខ្ញុំព្រះអង្គមានអំណាចដើម្បីធ្វើវាតាមពេលវេលាកំណត់ដល់ល្អឥតខ្ចោះរបស់ផងព្រះអង្គហើយប្រសិនបើខ្ញុំទុកចិត្តលើព្រះអង្គ secret part ទាំងបីនេះត្រូវតែជាផ្នែកដ៏មានសារៈសំខាន់បំផុតសម្រាប់ជីវិតរបស់ផងខ្ញុំហើយលោកអ្នកក៏ដូចគ្នាព្រះអង្គបានរៀបចំផែនការសម្រាប់ជីវិតរបស់ផងជើងទាំងអស់គ្នាគ្មាននរណាម្នាក់នៅទីនេះដោយមានភៀបចាយដនទេអ្នកខ្លះនិយាយថាអស់ខ្ញុំជាកូនដែលកើតឡើងដោយភៀបចាយដនចម្ពោះអពុកម្តាយរបស់ផងខ្ញុំទីលោកអ្នកមិនមែនជាភៀបចាយដនទេតែយើងមានគំនិតបែបនេះពីណាលោកអ្នកមិនកើតមកដោយមានភៀបចាយដនទេ ព្រ in <styles> kind of ះជ <respuesta> ីមចាបានអនុញ្ញាតឲ្យលោកអ្នកបានកាត់មកដើម្បីកុំឲ្យលោកអ្នកមានភៀបចៃដាច់លោកអ្នកគឺជាផ្នែកមួយនៃបំងព្រះハរតិយរបស់ព្រះជីមចានិងផែនការរបស់ផងព្រះអង្គហើយជាច្រើនដងជាងគិតថាយើងគឺជាអ្នកដែលធ្វើឲ្យរឿងទាំងអស់នេះបានកើតឡើងប៉ុន្តែព្រះជីមចាបានមានបន្ទូលថាយើងមិនមែនកើតមកក្នុងលោកនេះដោយភៀបចៃដាច់នោះទេដូច្នេះសូមឲ្យយើងបានគិតអំពីការនេះមានរឿងមួយដែលជាសំនាង ជាវាសនាឬក៏ជាឱកាសនៅក្នុងគំនិតរបស់ព្រះបត្រារបស់ផងព្រះជីមចាតើអាចជាសំណាងជាវាសនាឬជាឱកាសយ៉ាងដូចមិញតើសេចក្តីស្រឡាញ់របស់ព្រះជីមចាប្រាជ្ញាដ៏គ្មានព្រំដែនរបស់ផងព្រះជីមចានិងភាពក្រងរឹករបស់ព្រះជីមចាគឺដោយសារតែសំណាងដោយសារតើវាសនាឬក៏ដោយសារតែឱកាសនៅកន្លែងណាមួយវាមិនមែននៅទីនោះទេដូច្នេះហើយ ពីទ so so ាំងបីនេះមិនគួរសូម្បីតែនៅក្នុងវិកាស័ព្ភរបស់ផងលោកអ្នកឡើយអ្នកខ្លះនិយាយថាសូមអនុញ្ញាតឲ្យខ្ញុំបានປັບລูกអំពីការងាររបស់ផងខ្ញុំប្រធានរបស់ផងខ្ញុំអាចនឹងបណ្ដេញខ្ញុំចេញបានគាត់មានអំណាចបំផ្លាញនឹងជីវិតរបស់ផងខ្ញុំគាត់អាចនឹងធ្វើការនេះបានទេគាត់មិនអាចធ្វើបានទេប្រសិនបើប្រធានរបស់លោកអ្នកអាចបង្ហាញសកម្មភាពមកខាងក្រៅអំពីភាពស្លៀករបស់ព្រះជាម្ចាស់ដែលយើងទាំងអស់គ្នាត្រូវតែបានលាងសម្អាត គាត់មិនអាចធ្វើបានទេហើយលោកអ្នកប្រហារជិនៃក្នុងជួរកងទ័ពហើយលោកអ្នកនិយាយថាប៉ុន្តែការបញ្ជាជីទូតើរបស់ខ្ញុំការបញ្ជាជីទូតើរបស់លោកអ្នកគឺស្ថិតនៅក្រោមអំណាចរបស់ព្រះជិមចារដោះមានគ្រប់ប្រជិស្តាព្រះបន្ទូលរបស់ផងប្រងមិនមានបន្ទូលថាស្ដេចលើកអស់ទាំងស្ដេចប្រជាជនទាំងអស់ស្ថិតនៅក្រោមអំណាចរបស់ផងប្រងមិនត្រឹមតែស្ថិតនៅក្រោមអំណាចរបស់ផងប្រងប៉ុណ្ណោះទេប៉ុន្តែក៏ស្ថិតនៅក្រោមច្បាប់ហើយនឹងអំណាចរបស់ព្រះអង្គដែរ ខ្ញុំបាននិយាយជឿដាក់មកហើយជីវិតរបស់ផងយើងគឺជាកម្មសិទ្ធិរបស់ព្រះជាម្ចាស់ហើយបន្តមកយើងនឹងធ្វើតាមអ வை ដែលព្រះជាម្ចាស់អនុញ្ញាតឲ្យកើតមាននៅក្នុងជីវិតរបស់ផងយើងតែប៉ុណ្ណោះវាមិនមែនជាអ வை ដែលខ្ញុំជួតចិត្តទេហើយខ្ញុំនឹងឆ្លងកាត់កាសលំបារឿងដែលពិបាកការលបងលោការឈឺចាប់និងអ வை គ្រប់បែបច្រើននោះហើយគឺជាអ வை ដែលព្រះជាម្ចាស់ដ៏មេត្តាព្រះចេស្តាបានអនុញ្ញាតកើតមាននៅក្នុងជីវិតរបស់ផងខ្ញុំប្រសិនបានលោកអ្នកគិតអំពីជីវិតរបស់លោកអ្នកការងាររបស់ផងលោកអ្នក ទេររបស់លោកអ្នកទាំងអស់នេះគឺជាប្រធានបទដែលអ្នកផ្សេងទៀតនឹងធ្វើតែប៉ុណ្ណោះលោកអ្នកគិតយ៉ាងដូចម្តេចនោះគឺលោកអ្នកខុសហើយហើយពួកគេប្រ하ជាធ្វើអ្វីមួយដើម្បីពុតជាអក្រក់និងពេញដល់អំពើបាបហើយវាប្រ하ជាប្រភេទនៃការរំលោភបំពានប៉ុន្តែវាក៏ស្ថិតនៅក្រោមបំណងព្រះរាជតីរបស់ព្រះច im ចាត់ដែរលោកអ្នកនឹងសួរថាតើរឿងនោះអាចជារឿងល្អយ៉ាងដូចម្តេចមនុស្សនិយាយថា ខ្ញុំមិនអាននិយាយបានថាតើការនោះល្អឬក៏តើព្រះជាម្ចាស់អាចធ្វើឲ្យវាល្អយ៉ាងដូចម្តេចនោះទេហើយខ្ញុំគិតថាមនុស្សជាច្រើនដែលបានឆ្លងកាត់ក្នុងការលំបាកក្នុងជីវិតរបស់ពួកគេនឹងត្រឡប់មើលទៅវិញហើយនិយាយថាខ្ញុំស្អប់វានៅពេលដែលវាបានកាត់ឡើយហើយខ្ញុំជឿថាព្រះជាម្ចាស់បានទុកខ្ញុំចោលហើយខ្ញុំគិតថាព្រះជាម្ចាស់បានបោះបង់ខ្ញុំចោលប៉ុន្តែឥឡូវនេះខ្ញុំអាចមើលឃើញពីអ្វីដែលព្រះជាម្ចាស់ចង់ធ្វើនៅក្នុងជីវិតរបស់ខ្ញុំជួនកាលយើងធ្វើ ជួនកាលយើងមិនធ្វើមានរឿងមួយចំនួនដែលយើងមិនយល់នៅពេលដែលយើងបានត្រូវឆ្ល្វាយស្តីរឿងហើយនៅក្នុងប្រវត្តិវិទ្យារបស់ផងព្រះជីមចាបើតួបីជាព្រះអង្គបានបញ្ជុលពួកគេឬក៏มันបញ្ជុលក្តីខ្ញុំសង្ស័យថាតើព្រះអង្គនឹងចំណាយពេលច្រើនដើម្បីនឹងបញ្ជុលសេចក្តីពិតពីព្រោះសេចក្តីពិតវាគឺมันខុសគ្នាទេពីព្រោះយើងនឹងស្ថិតនៅក្នុងកលតិសសានៃអនាគតដល់នៅអកការចនិចដូច្នេះខ្ញុំចង់សួរតើលោកអ្នកថាប្រសិនបើលោកអ្នកមិនជឿ ហើយលោកអ្នកឆ្ងល់ថាតើព្រះជៀមចាជីនោះណាខ្ញុំចង់ប្រាប់លោកអ្នកថាតើតើព្រះអង្គដូចជាអ្វីព្រះអង្គគឺជាព្រះដែលល្អដែលស្រឡាញ់លោកអ្នកដោយគ្មានលក្ខណ្ឌដែលស្គាល់យ៉ាងច្បាស់ដែលបានផ្គត់ផ្គង់លោកអ្នកឲ្យលោកអ្នកបានទទួលនរការដែលល្អបំផុតហើយអ្វីដែលព្រះអង្គចង់ឲ្យលោកអ្នកធ្វើគឺត្រូវតែស្វែងជីវិតរបស់លោកអ្នកដល់ព្រះអង្គហើយនឹងទុកចិត្តព្រះអង្គជាព្រះអង្គសង្គ្រោះផ្ទាល់ខ្លួនរបស់លោកអ្នកបងប្អូនអើយ យើងគ្មានហេតុផលដែលត្រូវសង្ស័យពីព្រះជិមចាទីសូមឱ្យយើងបានចាំថាមានសេចក្តីពិតដ៏សំខាន់3ដែលយើងត្រូវតែដាក់នៅក្នុងគុណិតរបស់ពួកយើងដែលយើងត្រូវតែអនុវត្តសេចក្តីពិតនោះនៅក្នុងជីវិតរបស់ពួកយើងទី1ព្រះជិមចាមានសេចក្តីស្រឡាញ់ដ៏ល្អអត់ខចោះទី2ព្រះអង្គមានប្រាជ្ញាដែលគ្មានព្រំដែនហើយទី3ប្រអង្គគឺជាព្រះដែលគ្រប់គ្រងសូមឱ្យយើងបានគិតអំពីការនេះមួយទៀតតើលោកអ្នកដឹងថា តើយើងកំពុងតែនោះនៅជិះរឿងរាល់ថ្ងៃយ៉ាងដូចមិញទី?លោកអ្នកប្រហារជាមិនមានគណិតកឹតអំពីវាទេដូច្នេះសូមឲ្យយើងបានគិតអំពីកានេះយើងនោះនៅក្រោមឆ័ត3គឺសេចក្តីស្រឡាញ់ដ៏អតិចចាស់របស់ព្រះអង្គប្រាជ្ញាដ៏គ្មានព្រំដែនរបស់ព្រះអង្គហើយនិងការគ្រប់គ្រងរបស់ផងព្រះអង្គខ្ញុំមិនដឹងថាលោកអ្នកគិតអំពីអ្វីនោះទីខ្ញុំមិនចង់នោះតាមរបៀបផ្សេងឬក៏នៅក្រោមលក្ខខណ្ឌណាមួយនោះទីទេតើលោកអ្នកនឹងធ្វើយ៉ាងដូចនេះទេ? បងប្អូនអើយប្រសិនបាលูกអ្នកមិនដាល់ទុកចិត្តលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីជាព្រះអង្គសង្គ្រោះរបស់ลูกអ្នកទីនៅទីនេះខ្ញុំនឹងប្រាប់ลูกអ្នកអំពីជីវិតដែលល្អបំផុតហើយប្រសិនបាលูกអ្នកនិយាយថាប៉ុន្តែลูกមិនដឹងពីបញ្ហារបស់ខ្ញុំទីខ្ញុំក៏និយាយវិញថាលោកក៏មិនដាល់ដឹងអំពីបញ្ហារបស់ខ្ញុំដែរប៉ុន្តែខ្ញុំនឹងប្រាប់ลูกអ្នកអំពីអ្វីមួយទោះបីជានៅក្នុងជ្រលងនៃស្ក្តីងងឹតបំផុតនិងជ្រៅបំផុតនៃជីវិតរបស់យើងក៏ដោយអ្វីដែលយើងเติบតែបាននិយាយ គឺពុតជាការពុតហើយមានផ្លៅមួយដើម្បីឲ្យមានអារម្មណ៍ស៊ីជ្រើមានអារម្មណ៍អត់ទ្រាំហើយនឹងមានអំណរដែលមិនអាចនឹងពញ្ញុលបានមានទំនុកចិត្តហើយនឹងការទីនីអាអង្គនៅក្នុងជੁੱបដងអង្គិតបំផុតនៃជីវិតរបស់លោកអ្នកនោះគឺជាព្រះជាម្ចាស់ដែលជាព្រះរបស់លោកអ្នកដែលព្រះអង្គមានសេចក្តីស្រឡាញ់ហើយព្រះអង្គមានប្រាជ្ញាដែលគ្មានប្រំដែនដែលព្រះអង្គសុភញ្ញុញ្ញាណដែលលោកអ្នកតែងតែនៅក្នុងអង្រឿងនៃព្រះហង្សាដែលប្រកបដោយសេចក្តីស្រឡាញ់របស់ផងព្រះ អបប្រគន់ព្រះជាម្ចាស់សូមចូលរួមអធិដ្ឋានជាមួយខ្ញុំអោប្រវោបិតាអើយយើងសូមថ្លែងប្រពរដល់ព្រះអង្គនិងសរសើរដំណការងព្រះអង្គហើយនឹងថ្លែងបងគំរូព្រះអង្គហើយយើងស្រឡាញ់ព្រះអង្គយើងសូមអធិដ្ឋានសូមឲ្យព្រះវិញ្ញាណបរិសុទ្ធបានដាក់ព្រះរាជសារនេះឲ្យស៊ីជ្រើមនៅនៅក្នុងចិត្តរបស់មនុស្សគ្រប់គ្នាដែលបានឮព្រះរាជសារនៅថ្ងៃនេះគឺមិនត្រឹមតែស្ដាប់មិនត្រឹមតែបានកាត់ត្រាទុកប៉ុណ្ណោះទេប៉ុន្តែសូមឲ្យព្រះអង្គបានជួយឲ្យគេបានជប់ព្រះរាជសារនេះដាក់នៅក្នុងចិត្តរបស់ពួកគេ យកប្រាជ្ញាសានីដាក់នៅក្នុងគំនិតរបស់ពួកគេដាក់នៅក្នុងការគិតរបស់ពួកគេយកប្រាជ្ញាសានីដាក់នៅក្នុងការយល់នៅរបស់ផងគេហើយយកប្រាជ្ញាសានីដាក់នៅក្នុងការសន្តិនិន្នារបស់ពួកគេសូមដាក់ប្រាជ្ញាសានីនៅក្នុងអារម្មណ៍របស់ពួកគេរហូតដល់គេមានអារម្មណ៍ចម្ពោះសេចក្តីស្រឡាញ់របស់ផងប្រម្ងមានអារម្មណ៍ចម្ពោះប្រាជ្ញារបស់ផងប្រម្ងនិងមានអារម្មណ៍ចម្ពោះការគ្រប់គ្រងរបស់ផងប្រម្ងនៅក្នុងជីវិតរបស់ពួកគេ ទូលបង្គំសូមថ្លែងក្នុងប្រធានប្រចំាព្រះអេសកា។អ្នកជឿទាំងអស់រួននៅក្រមឆាត់3ដកអត្តលក្ខាន់របស់ប្រជាម្ចាស់ដែលប្រកបទៅដោយសក្តិស្រឡាញ់គឺប្រាជ្ញាដកអត្តលក្ខាន់របស់ព្រះអង្គសក្តិស្រឡាញ់របស់ព្រះអង្គនឹងការគ្រប់គ្រងរបស់ព្រះអង្គប្រសិនបើយើងអាចដាក់សក្តិជំនឿទាំងនោះនៅមុខគេនៃការគិតរបស់យើង មនុស្សយើងនឹងងាយຕົកចិតលើព្រះអម្ចាស់ក្នុងគ្របកលៈទេសៈទាំងអស់ព្រះយេស៊ូគ្រីស្ទបានប្រទិនជីវិតរបស់ព្រះអង្គមកដើម្បីឲ្យយើងអាចក្លាយទៅជាសមាជិកនៅក្នុងគ្រួសាររបស់ព្រះអង្គរ៉ូមជំពូក8ខ37រហូតដល់ខ39រំលឹកយើងថាពេលដែលយើងបានទទួលយកព្រះគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់យើងរួចហើយនោះគ្មានអ្វីមួយអាចញែកយើងចេញពីសេចក្តីស្រឡាញ់របស់ព្រះអង្គបានឡើយក៏ប៉ុន្តែក្នុងការទាំងនោះយើងមិនចេះជំនះលើសពីអ្នកមានជំនះទៅទៀត ដោយព្រះអម្ចាស់ដែលបានស្រឡាញ់យើងខ្ញុំជាជាថាទូបីសក្តិសក្តិស្លាប់ក្តីជីវិតក្តីទេវតាក្តីវត្ថុស័ក្តិសិទ្ធិនានាក្តីបច្ចបន្តការក្តីអនាគតការក្តីអំណាចនានាក្តីអអ្វីអ្វីដែលនៅស្ថានលើក្តីនៅស្ថានក្រោមក្តីឬអ្វីអ្វីផ្សេងទៀតដែលព្រះជាម្ចាស់បង្កើតមកក្តីក៏ពុំអាចបំបែកយើងចេញពីសក្តិស្រឡាញ់របស់ព្រះជាម្ចាស់ដែលទ្រង់បានសម្ដែងឲ្យយើងឃើញក្នុងព្រះគ្រីស្ទយេស៊ូវជាអម្ចាស់នៃយើងបានឡើយ សូមជួបរួមជាមួយយើងខ្ញុំនៅសប្ដាហ៍ក្រោយទៀតសូមព្រះប្រទានពើកម្មវិធីនេះក៏មាននៅក្នុងអ៊ីនធឺណិតផងដែរលោកអ្នកអាចបើកមើលតាមអាសយដ្ឋាន www.intact.org សម្រាប់បរិមាណបន្ថែមសូមលោកអ្នកទាក់ទងតាមទូរស័ព្ទលេខ023 22 41 21 012 70 34 54ឬលោកអ្នកសសេរមកកាន់បណ្ឌិតកិច្ចព្រះបន្ទូលនៃជីវិតប្រອບសម្បត្តិលេខ2581នំពេញ3កម្ពុជាសូមកំខាននិងបបួលមិត្តភ័ក្តតាមដានស្ដាប់កម្មវិធីឲ្យបានទៀងទាត់តាមពេលវេលានិងម៉ោងដដែលកំបីខានសូមព្រះប្រទានពរ E